ដាលីដូចនេះបើមើលតាមអកប្បកិរិយារបស់គាត់ទៅទៅដល់ណាក៏ដោយក៏មិនដែលចោលតសញ្ញានរបស់ភូមាទេទោះបីគាត់ជាជនជាតិកាណាដាក៏ដោយចាឲ្យឥឡូវនេះបងប្អូនឆ្លាតមែនទែនតែម្ដងក្នុងការផ្សព្វផ្សាយគុណលិតវេរបស់គាត់តាមរយៈការឲ្យបកិអៅគាត់ធ្វើនិមិត្តសញ្ញានៃគុណលិតវេចានិយាយទៅពូនេះពិតជាឆ្លាតមែនចាគឺគាត់ព្យាយាមផ្សព្វផ្សាយគុណលិតវេណាតាមរយៈនិមិត្តសញ្ញាជួបអ្នកណាដែលមានប្រជាប្រិយភាពមានមុខមាត់ខ្លាំងអញ្ចឹងគឺគាត់ទាញឱកាសហ្នឹងដើម្បីផ្សព្វផ្សាយតែម្ដងចាបន្ទាប់ពីគាត់បានរៀបចំនៅក្នុងការថតរបៀបគុណលិតវេហើយក៏គាត់បានថតរូបបងប្អូននេះគឺជារូបថតអនុស្សាវរីយ៍ចាជាមួយនឹងម្ចាស់ក្រុមហ៊ុនហនុមានណាណាបងប្អូនចាហើយជាមួយនឹងម៉ានីប៉ាកេអៅចាបងប្អូនហើយទីទៀតនេះក៏មានរូបភាពជាមួយនឹងកីឡាករធីអាកូដែរចាហើយយកមិញនេះមុននឹងបញ្ចប់ការប្រកួតទៅហ្នឹងក៏មានការប៉ះពាល់ពាក្យសម្ដីគ្នាបន្តិចរវាងធីអាកូជាមួយនឹងដាវលីដូចចាការប៉ះពាល់ពាក្យសម្ដីនេះក៏ព្រោះតែដាវលីដូចនៅតែនិយាយរឿងព្រំសំណាងថាថែមគាត់3វិនាទីបន្ទាប់ពីវាយជួងថាព្រំសំណាងហ្នឹងមិនសមជាអ្នកកីឡាអីចឹងគ្មានវិជ្ជាជីវៈអីចឹងណាធីអាកូខឹងចាហើយរូបភាពនេះក៏បានបែកធ្លាយដែរគឺគាត់រៀងប៉ះពៀគ្នាចាហើយក៏មានបងប្អូនយើងក៏ចង់ឲ្យគាត់ជួបគ្នាបដ ாய் នៅលើសង្វៀនកុំឲ្យពិបាកប៉ះពៀនៅក្រុមសង្វៀនអីចឹងណាជ្រុលថាចង់ជួបគ្នាហើយជួបលើសង្វៀនតែម្ដងទៅចាបងប្អូន